មងពុំសួរទៅកែហេលប្រលឹងតាស្រីខាងនឹងបងណែរឿអ្វីกองท้องหรือท้องอย่างนาโทมเมตาก็ไม่พรหกันตรงត្រឹកពីនឹងពេញលក្ខណៈនារីខ្ញុំស្រីខ្មែរដើរត្រូវតែសំពីកំប្រមៃនៃខ្មែរយើងតាំងពីបូរាណខ្ញុំព្រួយអ្វីបងពោះខ្មែរណកលយានបើបងស្នេហ៍ក៏ស្នេហ៍មិនឲ្យរំខានពីដូចណោយើងពីប្រាណស្នេហ៍យើងបានសុខសាន្តបរាបរៀបអើយបងសុំសួរទៅកែហេលប្រលឹងតាស្រីខឹងនឹងបងដែរឬអ្វីមិនធ្វើទេណាក្រុងទីស្រីអូនមិនថាអ្វីសំផ្លៃបងសួរមកខ្ញុំបាទងខងឬកងយ៉ាងណាសូមមេត្តាកុំមិនប្រហកាន់ទោះមានកាវៃសូមមកជួងអើយតាប្រងក៏រំតាមប្រងបីណីតាត្រង់អូននៅស្រែឬក្រុងព្រឹកពីនឹងពេញលក្ខណៈនារីខ្ញុំស្រីខ្មែរដើរត្រូវតែសំពីកំប្រមៃនៃខ្មែរយើងតាំងពីបូរាណខ្ញុំព្រួយអ្វីបងពោះខ្មែរណកលយានបើបងស្នេហ៍ក៏ស្នេហ៍មិនឲ្យរំខានពិតដូច្នោះប្រាណស្នេហ៍យើងបានសុខសាន្តរាបរៀងអើយ